bây là chít ở bộ sân tử sọc sân cúng này cửa xuống ca nghĩa đã hạ cắt thả bò xó xó bàn chọc sắp sai đoàn cà mà có đi dô chết sẽ đầy ẩm phí sở vật tập hiệp cho ra chó lưu mật chú bái đập trình chùn trong ca nghĩa bây là chít ở bộ sân tử sọc sân cúng này cửa xuống ca nghĩa hạ cắt thả bò xó xó cà bà rìa xíl ngay tìm mập hay bà mùi khai tạo là mà sân mình bàn chọc thuộc gặp sắp sai đoàn cà mà có đi dô chết nơi cầm hôn Camco Motor Company khănong đồng bọn xe tạc cách bị xe niên cọc thật nơi khănong phùm chạm giếm không bạc lõng sọc một đồn xe mạc hạt cọc cống sau đây bị sở vật tập hiếp cho ra cho lưu một chiếu bài đặc trình chùn nơi khănong ở cao ai ở đồng nông bị sất xa mà chất cầm bật xa phị bá nơi bò xó xó đồng nàng ở đồng xên xa cả đá bật hiên cầm bật xa phị bá bò xó xó nâng chi ở kẹ nơi dụng nơi ở kẹ nơi dụng ở thàn ca nghĩa bàn thả lành thả កិច្ចប្រជុំផ្សព្វផ្សាយនេះធ្វើឡើងក្នុងគោលបំណងដើម្បីលើកកម្ពស់សុខភាពចរាចរណ៍លើមធ្យោបាយដឹកជញ្ជូនកម្មករនិយោជិតឲ្យមានការប្រុងប្រយ័ត្នខ្ពស់នៅពេលដែលធ្វើដំណើរពីផ្ទះមកធ្វើការនិងពីកន្លែងធ្វើការទៅផ្ទះវិញ អាដាំបានបន្តថាសម្រាប់អត្ថប្រយោជន៍ដែលផ្ដល់ដោយបសសឬក៏តាវកលឹករួមមានសេវាសង្គ្រោះបន្ទាន់ការថែទាំនិងការព្យាបាលការផ្ដល់ប្រាក់បំណាច់ឆ្នាំ បំណាច់ប្រចាំថ្ងៃតាវកលឹកសម្រាប់ថែរក្សាជនរងគ្រោះតាវកលឹកសម្រាប់អ្នករស់នៅក្នុងបន្ទុកជនរងគ្រោះនិងប្រាក់ធនលាភសម្រាប់ការបាត់បង់សម្បត្តិភាពការងារអចិន្ត្រៃយ៍ប្រាក់សោហ៊ុយសម្រាប់បូជាសពនិងអត្ថប្រយោជន៍ផ្សេងៗទៀតដែលមានចែងនៅក្នុងច្បាប់ជាធរមាន ជាមួយគ្នាអាដាមដងពិសិដ្ឋក៏បានអំពាវនាវផងដែរដល់កម្មករនិយោជិតដែលបានរៀបអាពាហ៍ពិពាហ៍រួចហើយសូមទៅធ្វើសម្បត្តិកំណើតជាស្រ័យសម្បត្តិអាពាហ៍ពិពាហ៍នៅឃុំសង្កាត់ដើម្បីមានភាពងាយស្រួលក្នុងការទទួលបានសំណងពីក្រុមហ៊ុនក្នុងការដែលមានគ្រោះថ្នាក់ដោយប្រការណាមួយអាដាមបានបញ្ជាក់ថាពិធីនេះធ្វើឡើងស្របតាមគោលការណ៍របស់រាជរដ្ឋាភិបាលដែលបានបានកំពុងតែយកចិត្តទុកដាក់លើសុខទុក្ខរបស់កម្មករ និយោជិតនឹងការបន្ថយគ្រោះថ្នាក់ចរាចរណ៍តាមពាក្យស្លោកថ្ងៃនេះថ្ងៃស្អែកសូមកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍បើតាមលោកស្រីនងទីណូតំណាងតំបន់សេដ្ឋកិច្ចពិសេសនាងកប់បានឲ្យដឹងថាតំបន់សេដ្ឋកិច្ចពិសេសនាងកប់បានចាប់ផ្ដើមដំណើរការតាំងតែពីឆ្នាំ2006ហើយមានក្រុមហ៊ុនចូលវិនិយោគចំនួន5ក្នុងនោះក្រុមហ៊ុន KKN មានចំនួន3ក្រុមហ៊ុននិងមានកម្មករសរុបចំនួន5,700នាក់